ព័ត៌មានខ្ញុំបាទមកជំរាបជូនជាបន្តគឺតកតងទៅនឹងសិស្សានុសិស្សអនុវិទ្យាល័យនៅខុំរៀមស្រុករមៃហែកអំពីវនីវសំអាគារ2ខ្នងគណៈដាអាគារចាស់បាក់ទ្រុតទ្រោមសិស្សានុសិស្សនៃអនុវិទ្យាល័យមរៀម187នាក់គ្មានអាគារសិក្សាទៅសំអាគារសាលាបឋមសិក្សាមរៀមមួយខ្នងដើម្បីសិក្សាអរយៈពេល5ឆ្នាំមកហើយក៏ប៉ុន្តែនៅក្នុងឆ្នាំសិក្សា 2017-2018 នេះអាគារបាក់បែកទ្រុឌទ្រោមយ៉ាងខ្លាំងជួសជុលអស់លទ្ធភាពដំបូលលិចចិញ្ចាំងរហែកបាំងកៅស៊ូតង់សសរពុកប្រឈមនឹងដួលរលំដោយភ្លៀងខ្យល់កន្ត្រាក់នាចុងរដូវវស្សានេះធ្វើឲ្យលោកគ្រូអ្នកគ្រូព្រមទាំងគណៈកម្មការមេដាបេដាសិស្សមានការព្រួយបារម្ភសុខភាពកូនកូនរបស់គាត់ក៏បានអំពាវនាវសប្បុរសជនជាពិសេសរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោមេតាផ្ដល់អាគារសិក្សាមួយខ្នង6បន្ទប់អាគារបណ្ណាល័យនិងទីចាត់ការសាលាមួយខ្នងមាន3បន្ទប់ផងទៀតការអំពាវនាវរកសប្បុរសជននេះបានធ្វើឡើងនៅព្រឹកថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2017នៅអនុវិទ្យាល័យមរៀមដែលស្ថិតនៅក្នុងភូមិមរៀមខាងត្បូងឃុំមរៀមស្រុករមៃហែកតែតើករណីខលនេះលោកម៉ៅវ៉ាន់នាយកសាលាអនុវិទ្យាល័យមរៀមបានមានប្រសាសន៍ថាអនុវិទ្យាល័យមរៀមបានបង្កើតឡើងចាប់តាំងពីខែមករាឆ្នាំ2013បានប្រកាសជាផ្លូវការនៅក្នុងឆ្នាំ2014មានគ្រូចំនួន6រូបនៅឆ្នាំសិក្សា 2013-2014 មានសិស្ស125នាក់ស្រី55នាក់ត្រូវចូលសិក្សាដូច្នេះលោកសុំខ្ចីអគារចាស់នៃសាលាបឋមសិក្សាមរៀមមួយខ្នងមកជួសជុលដើម្បីបង្រៀនសិស្សរហូតមកដល់បច្ចុប្បន្នឆ្នាំសិក្សា 2017-2018 នេះអនុវិទ្យាល័យមរៀមពុំទាន់មានអគារសិក្សានៅឡើយទេហើយអគារសិក្សាដែលកំពុងបង្រៀនសប្តាហ៍ថ្ងៃនេះគឺជាអគារសិក្សាបាក់បែករបស់សាលាបឋមសិក្សាមរៀមបោះបង់យូរមកហើយគណៈកម្មការមេដាបេដាសិស្សបានសុំខ្ចីយកមកជួសជុលទិញកៅស៊ូតង់មកបិទបាំងបង្រៀនសិស្សរហូតមកដល់5ឆ្នាំក៏ប៉ុន្តែឆ្នាំសិក្សា 2017-2018 នេះសាលាជួសជុលអស់លទ្ធភាពបិទបាំងឬបិទបាំងឡើងកើតទើបមានការព្រួយបារម្ភពីសុវត្ថិភាពបើទោះបីយ៉ាងណាក៏ដោយលោកគ្រូអ្នកគ្រូសិស្សានុសិស្សខំប្រឹងប្រែងតស៊ូបង្រៀននិងរៀនពេលថ្ងៃក្តៅខ្លាំងហើយពេលមានភ្លៀងគឺមិនអាចបង្រៀនកើតទេដូច្នេះហើយទើបលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់ចំណោសាលាបឋមសិក្សាមរៀមសូមអំពាវនាវសប្បុរសជននិងរាជរដ្ឋាភិបាលមេត្តាចុះមកពិនិត្យនិងផ្តល់អគារសិក្សាដោយក្តីមេត្តាផង